ថ្ងៃនេះដែរក៏អូនមកធ្វើក្រែមបុរាណគឺធ្វើក្រែមដោយមិនបាច់ប្រើទូទឹកកកគឺក្រែមសណ្ដែកខៀវយ៉ាងណឹងគឺថារសជាតិឆ្ងាញ់មែនតើតោះអញ្ចឹងតើមកអូនធ្វើទាំងអស់គ្នាអូនមានដោះគោខាប់ចំនួននៅកំប៉ុងហើយនៅសណ្ដែកខៀវ3ខាំសណ្ដែកខៀវនេះអូនត្រាំទឹកឡើង2ម៉ោងឯនេះហើយអូនទិញកូនថងចំនួនម្ដងអូនហៅទូចទូចវិញដូចគេអត់មានសោះហើយអូនទិញកៅស៊ូនេះ1000ហើយនេះមិនសាច់ឆាសញ្ញាកបាល់ហោះហើយនឹងបើខួចចំនួន4គីឡូហើយជាដំបូងគឺអូនយកសណ្ដែកទៅត្រាំ2ម៉ោងសិនហើយសណ្ដែកគេវិញគឺធ្លោះធ្លោះល្អមែនតើគាត់ធ្លោះធ្លោះចឹងដងតែផុសៗឆ្ងាញ់ហ្មងហើយ2ម៉ោងក្រោយមកអូនចាប់ឡាំយកវាទៅចំហុយឬពុកម៉ែបងប្អូនយកវាទៅស្ងោរក៏បានដែរតែបើចំហុយគឺឈ្ងុយឆ្ងាញ់ជាងគឺអូនយកស្បៃមកក្រាំងក្នុងឆ្នាំងឆ្នាំងឡើងសឹងយើងហ្នឹងវាបង្ហងធំធំអញ្ចឹងតើទៅដាក់ស្បៃហៀបស្បៃរួចហល់អាហើយអូនចាប់ឡាំចាក់សណ្ដែកចូលសណ្ដែកឡើងហិចធោះធ្លោះល្អណាពុកម៉ែបងប្អូនទិញសណ្ដែកហើយយកល្អល្អតិចមកព្រោះគ្រាប់ទូចទូចនឹងភាកច្រើនវាគ្រួគ្រួគ្រាន់តែឃើញគ្រាប់សណ្ដែកនឹងក៏នៅតែឆ្ងាញ់ប៉ុណ្ណាដែរអូនវិញវាស្មាល្អសិនរៀបចំស្អាតហើយអូនគ្រាប់ផឹបមកពេលគ្រាប់នឹងគេថាគេណាផងភ្លក់ណាហើយខ្មាស់ពុកម៉ែបងប្អូនតិចទៅកុំអប់ឆ្នាំនឹងថាស៊ីអូនហ្មងណាព្រោះអូនធ្វើគ្រាន់បានតិចអត់បានឥឡូវអូនមួលភ្លើងវាមកកាប់ហ្មងមើលឆ្នាំអូនណាខ្ជូតមែនតែនឥឡូវអូនចាប់ដើមចាក់ខ្ទិះចុងចូលខ្ទិះច្រើនកាលណាឆ្ងាញ់កាលហ្នឹងទីដងហ្នឹងអូនតិចចំនួនកន្លះគីឡូហើយនេះខ្ទិះដើមគេបានមិនតិចហើយអូនចាក់ចូលទាំងអស់ហ្មងហើយបន្ទាប់មកទៀតណាអូនចាក់ដោះគោខាប់ចំនួនមកកំប៉ុងចូលទាំងអស់អូនចូលចិត្តធីផុតព្រោះអីវាសើផ្អែមខ្លាំងមកកំប៉ុងនឹងចាក់ចូលទាំងអស់ចឹងមកហើយអូនដាក់ស្ករសចំនួន2វែក2វែកពេញពេញដូចអូនចឹងមកហើយស្ករនេះដែរពុកម៉ែបងប្អូនអាចថែមត្រួយបានហើយកូនកោវាលីសាប់ដូចអូនចឹងមកអូនកោនឹងអូនកោក្នុងឆ្នាំណាអត់មានកោលោតផ្លើងទេហើយនេះមិនសាឆាចំនួន2ស្លាបព្រាបាយលីទឹកមួយចានចង្កឹះហើយកោឲ្យសប់ហើយកោឲ្យសប់ហើយទឹកវាម្លែងសិនព្រោះនឹងទឹកដាក់ក្រោយគេហើយអូនដាក់អំបិលចូលចំនួនក្លាស់ស្លាបព្រាបាយហើយអូនបន្តកោវាទៀតកោវាលីសាប់ចូលគ្នាបានល្អយីទៅវីដេអូនេះកោកោលោកស្រីឥឡូវអូនចាប់ដើមបើក្រែហើយហើយអូនកោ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 វារហូតកោវាតិចតិចរហូតដល់វាពុះព្រោះថាអត់កោនោះមិនទៅខ្លោចបានទេឥឡូវវាពុះហើយអូនចាប់ដើមចាក់ម្សៅឆាចូលតែមុននឹងចាក់ចូលកោម្ដងទៀតសិនចាក់ចូលទាំងអស់ដូចអូនចឹងមកហើយពេលចាក់ភ្លាមកោភ្លាមតែមិនចឹងទេវាកោហើយគឺវាដំដំហ្មងអាចតែពេលថតជាមួយម៉ាក់នឹងដឹងតែអូនក្ប្លែងរហូតអូនជួយចិត្តញោមឲ្យម៉ាក់សើចហើយពុកម៉ែបងប្អូនបានសើចដែរនេះស្ដីចុះឲ្យអូនបានចាណៃអូនចុះឲ្យឡើងមកម៉ោងងបានឆ្អិនហើយពេលចុះឲ្យនឹងក្ប្លែងជ្រោយវាទៅវិញទៅមកផងបើមិនចឹងទៅច្បាស់ជាជ្រាខាងក្រុមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវអូនចាក់ស្ដីចុះឲ្យនឹងចូលទាំងអស់ហ្មងហើយក៏ឲ្យសាប់រួចជាការស្រេចហើយវិញនេះប្រែងអូនហ្មងឌូឌូទៅឌូខាងគូណាឡើងលើវិញនិយាយពីថាខ្លួនឡើងឆ្ងាយហ្មងហើយនិយាយពីថាតំណងនោះតំណងមែនតើហើយអូនលួយភ្លក់មកបន្តិចទេនិយាយពីថាឆ្ងាញ់នោះឆ្ងាញ់ហើយនិយាយពីថាជានោះជាតិឥឡូវដល់វគ្គជ្រោះអូនអ្នកជិះជ្រោះទេអញ្ចឹងមានតែឲ្យម៉ាក់អ្នកច្រកវិញហើយមកកែវកែវវិញឡើងជូតអូនស្រឡាញ់មែនតើឲ្យតែមានតុក្កតាតុក្កតាអញ្ចឹងចាក់ទឹកក្រែមចូលដូចមកអូនអញ្ចឹងមកបានដាក់ថងទួចទួចគួរឲ្យចង់ញ៉ាំអូនឃើញពុកម៉ែបងប្អូនជ្រោះថងវែងវែងហ្នឹងក៏តំណងដែរឥឡូវម៉ាក់រៀបចំដាក់ស្លាញ់ចូលចាំខ້ອຍម្ដងស្លាញ់ប៉ុណ្ណាដូចប៉ុណ្ណឹងមកមួយឆ្នាំហ្នឹងអូនជ្រក់បាន20ថងជាងហើយតំមតាមបានវ៉យហ្នឹងអូនញ៉ាំអស់ហើយហ្នឹងហើយពុកម៉ែបងប្អូនកុំភ្លេចចង់សួយតឹងតឹងណាបើមិនចឹងទេប្រយ័ត្នតឹងអំបិលជ្រាបចូលអស់ហើយតែជ្រាបហ្នឹងលេខក៏ប្រោយពេលម៉ាក់ជ្រក់ចូលថងចឹងទៅត្រង់មែនតើពេលជ្រក់ថងចឹងទៅឯងនិយាយថាឡើងខ្ជិបឈូតហ្មងហើយមើលស្លាញ់ធ្លាក់ទៅក្រោមណានិយាយថាត្រង់អុយត្រង់ចឹងចឹងអីថាឆ្ងាញ់ម៉េចបានហើយនេះបងគ្រូម៉ាក់ចាក់ចូលទៅក្នុងបាតធំនោះចំនួន1គីឡូហើយបន្ទាប់មកទៀតនោះមកចាប់ដំដូរទឹកកកចូលនិយាយរួមទៅខែវាលឆនតាំងណាពុកម៉ែបងប្អូនតោះគ្នាតែអញ្ចឹងវាអត់កកទេម៉ាក់ចាប់ដំរៀបក្រែមចូលម្ដងហើយពេលដាក់ចូលនោះពុកម៉ែបងប្អូនកុំភ្លេចថ្នមថ្នមដាក់តែប្រហែលនោះធ្លុះថងក្រែមហ្មងហើយតែធ្លុះនោះអត់កកហ្មងរៀបចំរួចរាល់អស់ហើយចាំអំបិល3គីឡូចូលថែមទៀតដើម្បីឲ្យវាឆាប់កកហើយយកអំបិលនោះកប់ក្រែមឲ្យចិនអស់មកបើតែណត់កោតែអំបិលច្រើនមិនកោចុះពុកម៉ែបងប្អូនបាយថាអំបិលទេដាក់ឲ្យកប់កប់មកតែហ៊ានសើអំបិលហ្នឹងដល់អាចបានសម្រេចចិត្ត
ดาวแม่แม่ดาตะกอตะกอนั่งได้ไปมาท่องหนังแมวให้บัดกึมรอบไอเจ้าแต่โจ๊กชานั่งงี้ก็เตะออนดาตั้งไงต่อโยบ่มันก็เป็นนั่งมารุกโยกะเลมะว่าจะได้ละรัวไปเตะให้ได้แม่ลองก็โฮมเป็นจักคลังงอหาแล้วเกเรมออนบัดสำเร็จให้อย่าไปท้ารู้จิตมันก็เอาดำละดำมองเชิญสหายคลังหน้าก็พลาดที่แซ่บแต่โอ้อมอย่ามวยพองจูนป้าปุ๊กมาบ้องพ้องสุขภาพแล้วสำนักละอ้ออาคอนซานเรียบเรียบบ๊ายบาย